កកំហែងសែន ស្រីនោះឈ្មោះអី ទាំងនៅភូមិអី ប្រាប់មកភ្លាម គឺឈ្មោះកញ្ញាថ្ពាល់ផ្អែម ប្រកកំហែងសែន គេចោមស្នេហ៍មុំ ចិញ្ចើមក្រាស់ នេត្រាធំធំ ចង់ទៅរាំងទេឲ្យបានស្គាល់ជាមិនមក រូងពើងចង្កេះរាវខ្លំ នេត្រាធំធំក៏គឺនួនល្អ ចិនសែនលំបាងសំដីមានផល វាយីស្រីទុនមិនចេញវាចា ស្រតិននេត្រាអរាមួមក កុំខ្លាចខ្ញុំអី មិនសម្លាប់ស្រីខ្ញុំរាបរ តែរូបល្អសាញ់ស មាត់មកជាអន់តែចោ នួនលងព្រមទៅ បាទ សូមអរគុណ។ ហើយឆ្លៀតឱកាសនេះដែរ ខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍ CTN នេះគឺជាលើកដំបូងរបស់ខ្ញុំបាទ ហើយខ្ញុំបាទបានមកច្រៀងនៅទីនេះ ហើយសូមអរគុណដល់អ្នកបងយកចិន្តាផងដែរ ហើយជាពិសេសសូមអរគុណដល់លោកគ្រូអៀងស៊ីធុល ដែលបានផ្ដល់កិត្តិយសដល់ខ្ញុំបាទបាញ់តាក់ទងមកដល់ CTN ហើយសូមផ្ញើជូនដល់បងប្អូនទាំងអស់ដែលចំណាយពេលវេលាមានតម្លៃនៅទីនេះ នៅតាមគេហដ្ឋានក្តី ហើយក៏សូមផ្ញើជូនដល់បងរុនរស្មី និងអ្នកបងស្រីដានៅទីក្រុង Washington ព្រមទាំងបងផូលីនៅប្រទេសបារាំង ហើយជាពិសេសនោះមានច្រើនណាស់ ខ្ញុំមិនអាចផ្ញើបានអស់ ហើយឱកាសពេលវេលាអត់មានច្រើនទេ សូមជម្រាបលា ហើយសូមជូនពរឲ្យបងប្អូនជួបប្រទះតែសេចក្តីសុខ ខ្ញុំ ក្តី បាច់ ចម្ និយា រើន យទេ លោកសមុទ្រស៊ីធនបានបកស្រាយអស់ហើយ។ ចា សូមអរគុណ កាន់តែជោគជ័យ ចា ធ្វើដំណើរទៅមុខឲ្យគ្រប់ត្របានច្រើន។ បាទ សូមអរគុណ។